ត់អង្លំតងស្រុកកងពីសីសាលព្រឹកវត្តថ្មីដីស្នំក្រពើឧត្តមគិរីផែនទីព្រៃឈើកាក់ដឹកខ្យល់លើប្រហើរក្លិនកាអោបនទុំវាន់ដំបនស្វាយទៀមក្មួយស្រីសោភិកសប្រាប់ពូថាក្មួយចង់ចូលរៀនតែគ្មានសាលាក្មួយផ្ញើវាសនានៅពូមីកងនីសៃគូសូមចងដៃពីខ្នងតបឆ្លើយស្វាយទៀបមួយខ្នងចងដៃក្មួយហើយបុតទុំវនអើយជូនហើយពីខ្នងខែតកំពងស្ពឺពុនលឺអបរំមរតកកូនខ្ញុំសូមជួយថែផងទាំងផ្លូវក្រគ្រោះវត្តអង្គលំតោកាត់ទៅភ្នំស្រង់ដែនដងបុកមតាទាំងផ្លូវក្រាគ្រូវត្តអង្គលំតោ